ជើញលោកជំទាវតាំងកិច្ចលៀងប្រធានក្រុមប្រឹក្សាភិបាលក្រុមហ៊ុន D Furniture សូមក្រាបថ្វាយបង្គំបដិជនដែលមានវត្តមាននៅទីនេះហើយក៏សូមគ្រប់គណៈកម្មាធិការជាទីគោរពហើយសូមគ្រប់ដល់ទីគ្នានទាំង15រូបផងដែរហើយក៏សូមស្វាគមន៍ដល់ភ្ញៀវកិត្តិយសបងប្អូនទាំងអស់ដែលមានវត្តមាននៅក្នុងថ្ងៃនេះនាងខ្ញុំឈ្មោះតាំងកិច្ចលៀងមកពីខាង HL Group ហើយថ្ងៃនេះនាងខ្ញុំឡើងមកនេះក៏មិនមែនដើម្បីប្រកួតប៉ុន្តែនាងខ្ញុំឡើងមកដើម្បីចែករំលែកសម្រាប់ពាក្យថាភាពជាអ្នកដឹកនាំសម្រាប់ខ្ញុំខ្ញុំយល់ឃើញថាវាគឺជាការទទួលខុសត្រូវមួយដ៏ខ្ពស់ដែលពួកយើងទាំងអស់គ្នាមិនអាចកិច្ចវេះបានប្រៀបបានទៅនឹងការដឹកនាំខ្លួនឯងដឹកនាំគ្រួសារដឹកនាំក្រុមហ៊ុនឬក៏ស្ថាប័នហើយនឹងដឹកនាំសង្គមជាតិផងដែរទោះបីជាយើងមិនចង់ធ្វើក៏យើងត្រូវតែធ្វើដែរសម្រាប់ជាអ្នកដឹកនាំដោយសារថាឧទាហរណ៍ដ៏សាមញ្ញមួយនៅក្នុងក្រុមគ្រួសារពីមុនយើងធ្លាប់តែជាប្អូនម្នាក់ក៏ប៉ុន្តែថ្ងៃនេះយើងនឹងក្លាយទៅជាបងគេតែថ្ងៃអនាគតតទៅមុខទៀតយើងអត់ចង់ធ្វើជាឪពុកម្ដាយគេក៏អត់បានដែរគឺយើងដាច់ខាតត្រូវតែធ្វើជាឪពុកម្ដាយគេពីមួយថ្នាក់ទៅមួយថ្នាក់បើយើងប្រៀបធៀបពីគ្រួសារនិងស្ថាប័ននឹងនៅក្នុងក្រុមហ៊ុនបើយើងនិយាយពីថ្នាក់ manager គឺស្មើទៅនឹងបងឋានៈដែលជាបងស្រីឬក៏បងប្រុសដូច្នេះបងស្រីហើយនិងបងប្រុសមានតួនាទីអ្វីគឺតួនាទីដែលបង្ហាត់បង្រៀនបងប្អូនឲ្យគាត់មានការចេះដឹងបំពេញនៅជំនាញដែលគាត់ខ្វះខាតលើកទឹកចិត្តគាត់នៅក្បែរគាត់គឺជាអ្វីដែលបងបងត្រូវធ្វើជាក់ស្ដែងដូចជាបងប្អូនដែលជាម្ចាស់អាជីវកម្មឬក៏ជាម្ចាស់ស្ថាប័នផ្សេងផ្សេងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងក្លាយទៅជាឪពុកម្ដាយមួយដ៏ល្អនៅក្នុងស្ថាប័នរបស់អ្នកទាំងអស់គ្នាសម្រាប់ខ្លួនខ្ញុំផ្ទាល់ខ្ញុំលើកយកនយោបាយមួយដែលខ្ញុំរៀនចេះពីស្វាមីខ្ញុំមកគឺនយោបាយម្ដាយស្រឡាញ់កូនដូច្នេះម្ដាយស្រឡាញ់កូនគឺជានយោបាយមួយដ៏ល្អដែលវាមានលក្ខណៈមួយមានក្តីស្រឡាញ់មួយដ៏ធំដែលមិនអាចវាស់វែងបានម្ដាយគឺស្រឡាញ់កូនទៅបីកូនខុសប៉ុណ្ណាក៏យើងអាចលើកលែងទោសឲ្យកូនបានដែរអញ្ចឹងនៅក្នុងក្រុមហ៊ុនក៏ដូចគ្នាបុគ្គលិកនៅពេលដែលគាត់ខុសទាស់ដែលតែងតែគេនិយាយថាបើសិនជាសិស្សរៀនមិនចេះអានឹងគេឲ្យមើលគ្រូព្រមគាត់ឲ្យទៅដល់ទិសដៅដែលគាត់ចង់ទៅនិយាយមួយម៉ាត់ឲ្យខ្លីគឺយើងត្រូវគិតពីអនាគតនិងជោគវាសនារបស់កូនយើងអញ្ចឹងនៅក្នុងក្រុមហ៊ុនទៀតសោតយើងត្រូវគិតអំពីអនាគតរបស់បុគ្គលិកយើងដូចគ្នាតើយើងនឹងតម្រង់ផ្លូវឲ្យបុគ្គលិកយើងដើរទៅផ្លូវមួយណាគឺពួកគាត់នៅចាំមើលថាតើយើងអាចជួយអីដល់គាត់បានខ្លះពីព្រោះថាគាត់នៅក្នុងថ្ងៃនេះយើងខ្លាប់ធ្វើជាគាត់តែគាត់អត់ដែរធ្វើជាយើងទេគឺមានតែយើងទេមិនអាចឲ្យគាត់ប្រើជីវិតរបស់គាត់យើងជ្រាវជ្រាវរយៈពេល20ឆ្នាំយើងមិនអាចឲ្យគាត់ប្រើពេល20ឆ្នាំមកជ្រាវជ្រាវដូចយើងទេតែបើសិនជាយើងប្រើពេលត្រឹមតែ2ឆ្នាំយើងអាចបង្រៀនគាត់ឲ្យតែកូនសោទៅគេទៅយើងចែករំលែកទៅគេទៅគេនឹងអាចធ្វើបានល្អជាងយើងទៅទៀតបើយើងចង់ឲ្យកូនយើងល្អគឺយើងដាច់ខាតត្រូវខ្លួនយើងល្អជាមុនពីព្រោះថាថ្ងៃនេះរបស់យើងគឺថ្ងៃក្រោយរបស់កូនយើងដូចគ្នាយើងត្រូវខំប្រឹងធ្វើជាគំរូដល់កូនយើងយើងត្រូវចេះលើកទឹកចិត្តខ្លួនឯងមិនយើងថ្ងៃក្រោយអាចលើកទឹកចិត្តកូនយើងបានចុះបើយើងអត់ចេះលើកទឹកចិត្តខ្លួនឯងផងធ្វើមិនថ្ងៃក្រោយពេលកូនមានបញ្ហាយើងទៅលើកទឹកចិត្តគាត់បានអត់អាចទេចឹងភាពជាអ្នកដឹកនាំគឺចេញពីយើងវាស្មើទៅនឹងភាពធ្វើជាគំរូដល់អ្នកដទៃដូច្នេះខ្ញុំសូមសំណើសុំឲ្យម្ចាស់អាជីវកម្មទាំងអស់ជួយផ្ដល់តម្លៃដល់បុគ្គលិករបស់ខ្លួននិងផ្ដល់តម្លៃដល់កូនខ្លួនឯងចំណាយពេលឲ្យកូនឲ្យបានច្រើនពីព្រោះពេលវេលាអត់មានថយក្រោយឡើយអញ្ចឹងខ្ញុំសង្ឃឹមថាភាពជាអ្នកដឹកនាំដឹកខ្លួនឯងមុនហើយដឹកកូនយើងឲ្យបានល្អដល់យើងដឹកដល់បុគ្គលិកយើងទៀតអនាគតគេជោគវាសនាគេគឺនៅលើដៃយើងយើងមានតួនាទីសំខាន់ខ្លាំងណាស់ចា៎ហើយខ្ញុំក៏សូមអរគុណដល់មិត្តភក្តិបងប្អូនថ្ងៃនេះដែលបានមកលើកទឹកចិត្តខ្ញុំចា៎សូមអរគុណតាមបីមោទនភាពតអូដងអូដងនៃគ្រួសារខ្ញុំ